ចាសសូមគោរពជំរាបសួរបងប្អូនប្រិមិត្តអនិយមតាមដានព័ត៌មាននិងចំណាយដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំនឹងនាំរំបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានអន្តរជាតិមួយចាសដែលមានចំណងជើងថាមានសង្ឃឹមហើយក្រុមអ្នករុករកបានលើសំឡេងគោះជញ្ជាំងរូងភ្នំនិងដឹងលទ្ធផលក្នុងពេលឆាប់ៗនេះចាសអញ្ចឹងមកនឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងចាសសូមបងប្អូនកុំភ្លេចចុច Subscribe អ្នកមួយសិនមកណាចាសដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចង់ដឹងរឿងរ៉ាវយ៉ាងណាចាសសូមតាមដានជំរាបខ្ញុំដូចខាងក្រោមចាសប្រទេសថៃករណីបាត់ខ្លួនក្មេងៗទាំង12នាក់និងគ្រូបង្វឹកម្នាក់នៅក្នុងរូងភ្នំធំលួងស្រុកម៉ែសែខេត្តឈៀងរៃប្រទេសថៃបានចូលមកដល់ថ្ងៃទី8ហើយនៅតែមិនទាន់ទទួលបានសញ្ញាវិជ្ជមានណាមួយដែលបញ្ជាក់ពីទីតាំងពិតប្រាកដរបស់ក្មេងៗទាំងអស់នោះឡើយបើទោះបីជាកងកម្លាំងនិងក្រុមអ្នកជំនាញរបស់ថៃជាច្រើនខំប្រឹងប្រែងស្វែងរកមិនឈប់ឈរយ៉ាងណាក៏ដោយចាសយោងតាមការឡាយពីសារព័ត៌មានថៃបានឲ្យដឹងថាចំណុចដែលគេកំពុងរុករកក្មេងទាំង13នាក់គឺអ្នករុករកបានលើសំឡេងគោះជញ្ជាំងរូងភ្នំតបមកអ្នករុករកវិញព័ត៌មានបឋមត្រូវបានគេសង្ស័យថាជាសំឡេងគោះហៅរបស់ក្មេងទាំង13នាក់ហើយនឹងអាចមានសង្ឃឹមថារកឃើញពួកគេនៅជប់នេះចាសទោះជាយ៉ាងណាចានេះគ្រាន់តែជាព័ត៌មានបឋមនិងជាការសន្និដ្ឋានជំហានដំបូងពីសារព័ត៌មានថៃឈ្មោះ Spring New ចាចាសអញ្ចឹងចំពោះព័ត៌មានដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដាននូវព័ត៌មានមួយនេះផងដែរចា